សួស្តីថ្ងៃនេះដែរខ្ញុំនឹងមកសម្រាយរឿង animation មួយដែលខ្ញុំនឹងដាក់ចំណងជើងជាភាសាខ្មែរថាការផ្លាស់ប្ដូរពីបុរសដល់ពង្រីកកន្តើយម្នាក់ផ្ដើមសាច់រឿងមកយើងមានឃើញតួអង្គប្រុសយើងម្នាក់ដែលគាត់គឺជាមនុស្សដែលអត់ចិត្តណាមាននារីម្នាក់ដែលគាត់ធ្វើដៃឲ្យរងចាំគាត់មួយភ្លេតដោយគាត់ពិតជាចង់ចូលចណ្ដើរយន្តពេលជាគាត់កំពុងតែបញ្ញាប់អញ្ចឹងប៉ុន្តែតួអង្គប្រុសយើងបែរជាធ្វើមើលមិនឃើញនាងដោយគាត់យកដៃរបស់គាត់ស៊ូចូលអាប៉ៅទៅវិញដោយមិនយកដៃបញ្ឈប់ចណ្ដើរយន្តនោះទេដូចជាគាត់មិនចេះខ្វាយខ្វល់ពីបញ្ហារបស់អ្នកដទៃឡើយមានក្មេងស្រីម្នាក់កំពុងលេងប៉េងប៉ោងនៅតាមសួនច្បារសាធារណៈមួយកន្លែងដោយនាងបានក្រដាសធ្វើឲ្យប៉េងប៉ោងរបស់នាងហើរទៅលើមេឃដោយនាងមិនអាចឈោងចាប់វាបានទេចៃដន្យអីតួអង្គប្រុសយើងក៏បានដើរកាត់តាមនឹងដែរដោយគាត់ក៏អាចចាប់ប៉េងប៉ោងនឹងបានដែរប៉ុន្តែបែរជាធ្វើមិនឃើញនឹងដើរកិច្ចរំលងទៅវិញកាត់មកដល់ស៊ីនមួយទៀតមានលពូម្នាក់ហ្នឹងគាត់កំពុងយកអីវ៉ាន់ដែលគាត់ទៅមកពីផ្សារមិញហ្នឹងដាក់ចូលក្នុងឡានចៃដន្យអីរទេះរបស់គាត់ហ្នឹងក៏វាល្អិលចុះទៅក្រោមទៀតព្រោះផ្លូវកន្លែងហ្នឹងវាចំណោតដោយគាត់ខំរត់ដេញចាប់ដែរតែល្បឿនរបស់គាត់ហ្នឹងដូចជា5គីឡូម៉ែត្រក្នុងម៉ោងហ្នឹងរត់មិនទាន់ទៅតែហ្នឹងទេដោយសង្ឃឹមថាមានណាម្នាក់ហ្នឹងនឹងចេញមកជួយគាត់ប៉ុន្តែពិតជារឿងដ៏សោយរបស់គាត់មែនទែនដែលបានជួបជាមួយនឹងកម្ពូលមនុស្សរបស់យើងដែលបានឃើញហើយប៉ុន្តែបែរជាធ្វើមិនឃើញសុកចិត្តយកដៃញុកចូលកប៉ៅធ្វើមិនដឹងដោយគ្មានជំពាក់អង្គណាគេមករៀលទេបាទកាន់មកដល់ឈុតមួយទៀតមាននារីស្រស់ស្អាតម្នាក់គាត់កំពុងដើរចែកអិខិតប័ណ្ណដែលស្វែងរកអ្នកធ្វើការស្ម័គ្រចិត្តសម្រាប់ឆ្នេរខ្សាច់ចឹងណាគាត់ក៏បានហុចឲ្យតួប្រុសយើងប៉ុន្តែដូចជាដឹងហើយថា style របស់គាត់គឺញុកដៃចូលកប៉ាវដើរធ្វើបង្ងើយមិនខ្ចីមើលមុខនាងបន្តិចផងកាត់មកដល់ស៊ីនមួយទៀតដែលតួប្រុសយើងកំពុងតែឈរនៅមុខស្តុបកំពុងចាំឆ្លងផ្លូវស្រាប់តែមានលោកយាយម្នាក់ដើរមកពីក្រោយគាត់ហើយចាប់ដៃគាត់តែគាត់ចង់ឲ្យតួប្រុសយើងជាមនុស្សអត់ចិត្តហ្នឹងជួនគាត់ឆ្លងផ្លូវប៉ុន្តែមើលទៅទឹកមុខតួប្រុសយើងទៅដឹងហើយថាគាត់ពិតជាមានអារម្មណ៍ថាធុញទ្រាន់មែនតើប៉ុន្តែគាត់គ្មានជម្រើសគាត់ក៏សុខចិត្តជួយលោកយាយចោះតែដំណើររបស់លោកយាយគាត់ពិតជាយឺតមែនតើតែតួប្រុសយើងក៏នៅតែចាំគាត់ដោយដើរបានដល់ពាក់កណ្ដាលផ្លូវភ្លើងស្តុបក៏បានលោតទៅដល់ពណ៌ក្រហមតួប្រុសយើងក៏គាត់មិនបានមើលស្រាប់តែមានឡានមួយបើកបរយ៉ាងលឿនបំរុងនឹងបុកគាត់ពេលនោះគាត់ក៏បានឃើញគាត់ក៏បានយកដៃបញ្ឈប់ហើយស្រែកមកទំហឹងនៃចាស់ឡាននោះក៏បានឈប់អារម្មណ៍របស់តួប្រុសយើងពិតជាភ័យមែនតើនេះគ្រាន់តែចេញជួយគេលើកទី1ពីអស់ជីវិតហើយគាត់ក៏បានជួយលោកយាយទៅដល់ផ្លូវម្ខាងទៀតហើយលោកយាយគាត់ក៏បានបកដៃឲ្យតួប្រុសយើងឲ្យមុខបន្តិចហើយគាត់ក៏យកដៃថ្ពេចថ្ពាល់តួប្រុសយើងក៏មានអារម្មណ៍ថាសប្បាយចិត្តដែរដែលបានជួយលោកយាយបន្ទាប់ពីហេតុការណ៍ទាំងអស់ហ្នឹងហើយគាត់ក៏បានត្រឡប់មកដល់គេហដ្ឋានរបស់គាត់វិញគាត់ក៏បានបដូរខ្លួនទៅលើសាឡុងយ៉ាងអស់កម្លាំងហើយក៏មើលទៅដៃរបស់គាត់ដែលដៃរបស់គាត់មិនដែលធ្លាប់ជួយនរណាគេពីមុនតែគាត់មានអារម្មណ៍ថាសប្បាយចិត្តដោយគាត់គិតថាគាត់នឹងប្រើដៃទាំងទ្វេរបស់គាត់ចេះជួយដល់អ្នកដទៃចាប់ពីថ្ងៃស្អែកទៅនៅទីបំផុតគាត់ក៏បានផ្លាស់ប្ដូរខ្លួនឯងពីមនុស្សដែលពង្រើកន្តើយម្នាក់ទៅជាមនុស្សចិត្តល្អម្នាក់នៅពេលដែលនារីម្នាក់កំពុងតែចង់ចូលចដើរយន្តនៅកាលពីដើមភាគមុនហ្នឹងគាត់ក៏បានឈប់ជួយទប់ចដើរយន្តឲ្យនាងមានការភ្ញាក់ផ្អើលជាខ្លាំងដែលឃើញតួប្រុសយើងចេះកែប្រែខ្លួនឯងយ៉ាងនេះដែលទឹកមុខតួប្រុសយើងគឺសប្បាយចិត្តមែនតើហើយកម្មដល់ឈុតក្មេងតូចនេះទៀតហើយគឺឲ្យទៅលេងបិទប៉ោងណាដឹងទៅហោះហើយតែលើកនេះគាត់មិនអត់ចិត្តទៀតទេគាត់ជួយចាប់បិទប៉ោងឲ្យក្មេងនោះហើយនាងពិតជាសប្បាយចិត្តមែនតើហើយដល់កន្លែងចែកស្អាតមួយដែលរើសអ្នកធ្វើការស្ម័គ្រចិត្តហ្នឹងពេលនេះតួប្រុសយើងក៏សាលបងទៅធ្វើការស្ម័គ្រចិត្តដែរហើយមានអីគាត់ធ្វើការហ្នឹងក៏គាត់សប្បាយចិត្តដែរ
ឥឡូវហ្នឹងគាត់គឺកាន់តែផ្លាស់ប្ដូរខ្លួនឯងហើយឥឡូវគាត់ចេះលេងជាមួយនឹងក្មេងៗទៅមន្ទីរពេទ្យបរិច្ចាគឈាមទៅលេងនឹងជាមួយនឹងចាស់ៗហើយកាត់មកដល់ឈុតចុងក្រោយគាត់បានដើរតាមផ្លូវយ៉ាងសប្បាយចិត្តហើយគាត់ក៏បានឃើញបុរសម្នាក់ដែលដូចពីគាត់ពីមុនអញ្ចឹងដែលយកដៃញុកចូលកប៉ាល់ដូចគ្នាអញ្ចឹងដោយគាត់មានបំណងចង់ផ្លាស់ប្ដូរបុរសនឹងដូចគ្នាអញ្ចឹងគាត់ក៏បានតែតែងខ្លួនធ្វើជាជនពិការភ្នែកហើយក៏ទៅចាប់ដៃបុរសម្នាក់ហ្នឹងដែលឲ្យបុរសម្នាក់ហ្នឹងជួយគាត់ឆ្លងខ្នល់ចឹងតម្លៃអប់រំក្នុងរឿងហ្នឹងគឺអត់មានអីច្រើនទេគ្រាន់តែចង់ឲ្យយើងហ្នឹងចេះជួយដោះស្រាយបញ្ហាអ្នកដទៃខ្លះអញ្ចឹងពេលខ្លះគេមានបញ្ហាមិនត្រូវការយើងជួយអញ្ចឹងបើយើងជួយគេទៅយើងក៏សប្បាយចិត្តដូចគ្នាចឹងរឿងរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយនេះក៏ជាវីដេអូសម្រាយរបស់ខ្ញុំសម្រាយលេងៗបើមានអីប៉ះពាល់ត្រង់ណាសូមខន្តីអភ័យទោសផងជម្រាបលាបាយបាយ